ទស្សនីករជនជាទីគោរពសម្តេចមហាបវរថាបដិហុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកអេម៉ាណូអេម៉ាក្រុងប្រធានាធិបតីបារាំងបានបង្ហាញក្តីរំភើបថាតំញាក់តំណងរវាងកម្ពុជាបារាំងនិងកាន់តែល្អប្រសើរក្រោយដំណើរទស្សនកិច្ចរបស់សម្តេចថាបដិហុនម៉ាណែតសម្ដេចផងដែរថាដំណើរទស្សនកិច្ចផ្លូវការនៅក្នុងប្រទេសបារាំងរបស់សម្តេចថាបដិហុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានចាប់ប្ដាំឲ្យនៅថ្ងៃប្រកាសទី18ខែមករាឆ្នាំ2020 24ជាមួយនឹងការទទួលបានការស្វាគមន៍យ៉ាងកក់ក្ដៅបំផំពីលោកប្រធានាធិបតីបារាំង សម្ដេចមហាបរវធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានចាប់ផ្ដើមដំណើរទេសនកិច្ចជាផ្លូវការរបស់សម្ដេចនៅក្នុងប្រទេសបារាំងហើយជាមួយការចាប់ផ្ដើមដំណើរទេសនកិច្ចផ្លូវការនេះនៅរសៀលថ្ងៃព្រហស្បតិ៍ទី18ខែមករាឆ្នាំ2024សម្ដេចថាបតីហ៊ុនម៉ាណែតទទួលបានការស្វាគមន៍យ៉ាងកក់ក្តៅបំផុតដោយលោកអេម៉ាណូយអេម៉ាក្រុងប្រធានាធិបតីបារាំងមុនជួបប្រជុំការងារសម្ដេចថាបតីហ៊ុនម៉ាណែតនិងលោកប្រធានាធិបតីបារាំងបានធ្វើសនស្សិតសាពរដ៏មានរំខាន បញ្ជាពីដំណើរទេសនាកិច្ចផ្លូវការរបស់សម្ដេចថាបតីហ៊ុនម៉ាណែតក្នុងប្រទេសបារាំង ក្នុងសន្និសីទនោះលោកប្រធានាធិបតីបារាំងបានបង្ហាញក្តីសមមនោរិទ្ធរីកចំពោះដំណាទស្សនកិច្ចរបស់សម្តេចធិបតីលោក마ក្រុងបានរំលឹកពីទួនាទីបារាំងក្នុងការស្វែងរកសុខសន្តិភាពនៅកម្ពុជាក៏ដូចជាការផ្ដល់ជំនួយសម្រាប់ការអភិវឌ្ឍនៅកម្ពុជាលោកប្រធានាធិបតីក៏បានបញ្ជាក់ពីការទម្លាក់កញ្ចប់ជំនួយប្រមាណ200លានអឺរ៉ូសម្រាប់ការបណ្ដុះបណ្ដាលບັນដាវិជាជីវៈធម្មពលនិងប្រព្រឹត្តកម្មទឹកស្អាត លោកប្រធានាធិបតីក៏បានថ្លែងកោតសរសើរកម្ពុជាចំពោះការបញ្ជូនកងកម្លាំងចូលរួមថៃរដ្ឋសន្តិភាពជាមួយអង្គការសហប្រជាជាតិដែលជាវិភាកទានធំមួយនៅអាស៊ីលោកម៉ាក្រុងក៏បានថ្លែងកោតសរសើរចំពោះជំហររបស់កម្ពុជាប្រឆាំងនឹងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែន សម្ដេចថាពតីហ៊ុនម៉ាណែតក៏បានបង្ហាញក្តីសង្ឃមណារិទ្ធិចំពោះការបំពេញទស្សនកិច្ចជាផ្លូវការនៅបារាំងនិងបានថ្លែងអំណរគុណចំពោះការបដិសន្តារកិច្ចយ៉ាងក៏កដៅ២លោកប្រធានាធិបតីបារាំង សម្ដេចថាបតីបានគូបញ្ជាក់ថាបារាំងជាប្រទេសដំបងសម្រាប់ដំណើរទស្សនកិច្ចរបស់សម្ដេចនៅក្នុងទ្វីបអឺរ៉ុបក្នុងនាមជានាយករដ្ឋមន្ត្រីថ្មីលើកពីនេះតទៅទៀតក្នុងរយៈពេលតែ13ខែប៉ុណ្ណោះយើងមានឋានៈដឹកនាំកម្ពុជា3អង្គក្នុងរូបរមៀនប្រក ார ណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាខស័ននៃប្រារិទ្ធិចេនាចកកម្ពុជាកັບពីថ្ងៃទី13ខែវិច្ឆិកាកន្លងតទៅក៏មានវត្តមានរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកັບ ឆ្នាំ2022នឹងមានវត្តមានរបស់សម្ដេចធិបតីនៅពេលនេះនេះបង្ហាញឲ្យឃើញពីភាពស៊ីជ្រៅនៃចំណងមិត្តភាពរវាងកម្ពុជាបារាំង សម្ដេចថាបតីនាយករដ្ឋមន្ត្រីបានលើកឡើងថាកម្ពុជាចងចាំជានិច្ចនូវទូនន िती របស់បារាំងនៅក្នុងនាមជាស្ថាបនិកនិងជាសហប្រធានសនนิសិតទីក្រុងប៉ារីសពីកម្ពុជាដែលបាននាំទៅការសម្ raiz បានក្នុងកិច្ចប្រជុំព្រៀងទីក្រុងប៉ារីសនៅឆ្នាំ1991ដែលជាការរួមចំណែកយ៉ាងសំខាន់របស់បារាំងនៅក្នុងការស្ដារនិងអភិវឌ្ឍសេដ្ឋកិច្ចជាតិតាំងពីពេលនោះមក តាមរបាយការណ៍ទីភ្នាក់ងារអភិបាលរបស់បារាំង AFD បានធ្វើឲ្យកម្ពុជាក្លាយទៅជាប្រទេសមានចំនួនអសកម្មកម្រិតទាបក្នុងឆ្នាំ2015និងស្ថិតនៅលើមាគីជាឈ្មោះទៅប្រទេសមានចំនួនខ្ពស់ក្នុងឆ្នាំ2050 ក្នុងនាមប្រមុខរដ្ឋអភិបាលថ្មីនៃប្រជារដ្ឋចក្រកម្ពុជាខ្ញុំសូមបញ្ជាក់ពីជំហរយ៉ាងច្បាស់លាស់របស់កម្ពុជានៅក្នុងការបួនជ្រុំនិងបន្តពង្រឹងពងរិទ្ធិនៅតំណែងสหប្រតិបត្តិការរាវាងកម្ពុជានិងបារាំងខ្ញុំសង្ឃឹមថាតាមរយៈដំណើការទេសនាកិច្ចផ្លូវការរបស់ខ្ញុំនៅពេលនេះយើងទាំងពីរអាចជិតគ្នានៅក្នុងការពង្រឹងពងរិទ្ធិតំណែងតំណងប្រទេសយើងអាចពិនិត្យលទ្ធភាពលើកដំកើងកម្រិតនៃកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូប្រទេសយើងទាំងពីរនេះជាការប្តេជ្ញាចិត្តរបស់សម្ដេចធិបតី ដែលនាយករដ្ឋមន្ត្រីសម្តេចធិបតីហ៊ុនម៉ាណែតបានគូសរំលឹកផងដែរថាក្នុងជំនួបជាមួយប្រធានាធិបតីបារាំងនឹងជជែកគ្នាទៅលើប្រធានបទដែលមានការចាប់អារម្មណ៍រួមក៏ដូចជាប្រយោជន៍រួមប្រទេសទាំងពីរក្នុងក្របខ័ណ្ឌទ្វីបភីគីក៏ដូចជាក្របខ័ណ្ឌសកលលោកផងដែរសម្តេចធិបតីក៏បានគូសរំលឹកពីសារៈសំខាន់នៃទូននីតិរបស់វិស័យឯកជននៃប្រទេសទាំងពីរដូចនេះសម្តេចបានលើកឡើងថាតំណាក់តំណងរវាងរដ្ឋនិងរដ្ឋ ໃນປະເທດទាំងពីរປັດຈຸບັນມີສရာະສຳຄັນໃຫ້ອະໄວໄດ້ຈຳບັ່ນນັງສຳຄັນໄດ້ນຸຄືຕຳແໜ່ງລະວຽງວິຊາອິດົກິດົນໄດ້ອາຍດຳປະທិនີທະປະໄດມີປະຊາຊັມັຍຊີພິເສດວິຊາອິດົກິດົນទាំងពីរຍຶງອາຍປະດົດເຕນັງຊຽມກະຮົມໄດ້ອາຍຈິງຈັມລຽງກາຍໃນຕຳແໜ່ງຕຳນົງທເວພິກີກຳປູເຈຍບາລັງສົມດາຍທະປະໄດບານເລືອກລາງຖາອາຍນິໄຍບານໂດຍມົດຕະນະພິບທາ តំណែងតំណងរវាងវិស័យឯកជននិងឯកជនក្នុងផ្នែកវិនិយោគនិងពាណិជ្ជកម្មនៃប្រទេសទាំងពីរបានការឡើងជាលំដាប់លើក្របវិស័យដោយឯកឧត្តមរៀបរាប់នៅវិស័យសំខាន់សំខាន់មួយចំនួនក្នុងនេះខ្ញុំចង់ឃើញថាតំណែងតំណងផ្នែកវិនិយោគនិងពាណិជ្ជកម្មរបស់ប្រទេសទាំងពីរកាន់តែមានការកើនឡើងនៅក្នុងទំហំទ្វេដងសម្តេចធិបតីបានលើកឡើងដូច្នេះប៉ុន្មានថ្ងៃនេះខ្ញុំក៏បានចូលរួមក្នុងវេទិកាធុរកិច្ចកម្ពុជាបារាំងក៏ដូចជាបានជួបជាមួយថ្នាក់ដឹកនាំវិស័យឯកជនជាច្រើន បារាំងដែលមានការចាប់អរំវិនិយោគនៅកម្ពុជាក៏ដូចជាបានធ្វើសកម្មភាពវិនិយោគនៅកម្ពុជារួចទៅហើយយើងសង្ឃឹមថាការជួយនិងការចម្រាញ់របស់រដ្ឋរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលបារាំងនឹងជួយលັດទឹកចិត្តឲ្យវិស័យឯកជនបានធ្វើការតំញាក់តំណងនិងវិនិយោគរវាងប្រទេសទាំងពីរឲ្យបានកាន់តែច្រើន សម្ដេចថាបតីបានបង្ហាញក្តីសង្ឃឹមថាដំណើរទស្សនកិច្ចរបស់សម្ដេចនៅបរិង្គនេះជាពិសេសជំនួបជាមួយឯកឧត្តមប្រធាននាយកថាបតីនៅថ្ងៃនេះនឹងអាចឲ្យយើងចែកជជែកគ្នានៅក្នុងកិច្ចការងារដែលត្រូវបន្តទៅទៀតនៅក្នុងការពង្រឹងតំណែងរវាងកម្ពុជានិងបរិង្គជាចង្វាយសម្ដេចថាបតីបានជូនពរបរិង្គឲ្យទទួលបានជោគជ័យក្នុងការរៀបចំប្រតិការកីឡាអូឡ িম ពិកឆ្នាំ2024ក៏ដូចជាការរៀបចំកិច្ចប្រជុំហ្វ្រង់កូហ្វូនី ບໍລິສັດ Mekongland បង់ប្រចាំខែຈ່າຍពី400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដល់ជីវិតລີກລີດແລະຈົກໃຈនៅទីນີ້